ខ្ញុំបាទសូមការអនុញ្ញាតដើម្បីឲ្យទីនោះកូនប្រុសខ្ញុំចាំបាទជូនតំណាងតាបៃតាដើម្បីយើងបន្តកម្មវិធីថ្ងៃនេះតទៅទៀតសូមជួយកូនកន្លោះបាទទៅងឹតពេកកម្មវិធីអញ្ចឹងអនុសាសន៍កូនក្រុមហ៊ុន